បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនអំពីស្បែកជើងប៉ាត់តាជាប្រភេទស្បែកជើងអត់ខ្សែចងបងប្អូនស្បែកជើងនឹងយើងសួរសោកសួរពាក់មែនទែនហើយយើងមានច្រើនម៉ូដច្រើនម៉ាកហើយគ្រប់ពណ៌យើងមានគ្រប់ទំហំធានាបងប្អូនជាប្រភេទស្បែកជើងសាច់ទន់បាតទន់ស្វិតយើងពាក់យូរអត់ឈឺជើងអត់ហប់ជើងអត់ស្អុះស្អាប់ជើងទេបងប្អូនម៉ូដហ្នឹងធានាបងប្អូនពាក់ធ្វើការប្រចាំថ្ងៃក៏មិនឈឺជើងដែរអ្វីដែលជាពិសេសយើងមានទាំងស្បែកជើងប្រុសហើយនិងសម្រាប់មនុស្សស្រីបងប្អូនទិញឥឡូវនេះយើងមានការប្រម៉ូសិនជូនបងប្អូនទិញមកគូយើងបញ្ចុះតម្លៃ 50% ហើយមានហ្វ្រីសេវាដឹកជូន25ខេត្តក្រុងហើយនឹងថែមជូននៅស្រោមជើងចំនួន3គូទិញមួយគូបានស្រោមជើង3គូបងប្អូនបងប្អូនអាចឆាតឬក៏ខលមកឥឡូវនេះដើម្បីទទួលបាននៅការប្រម៉ូសិនហ្នឹងហើយតម្លៃគឺធូរថ្លៃមែនទែនបងប្អូនយកទៅគឺធានាថាពេញចិត្ត 100% អរគុណច្រើន